ជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជួបគ្នាសាជាថ្មីទៀតហើយជាមួយនឹងម៉ាស៊ីនផលិតទឹកសុទ្ធ AO 150 GVD ដែលពុកម៉ែបងប្អូនអតិថិជនចាគាត់អាចយកទៅផ្គត់ផ្គង់បុគ្គលិកច្រើនជាពិសេសគឺបងប្អូននៅតាមបណ្ដារោងចក្រសហគ្រាសមន្ទីរពេទ្យសាលារៀនការដ្ឋានកសិដ្ឋានឬក៏បងប្អូនដែលគាត់នៅតាមសិប្បកម្មថ្មីនេះប្រទេសកម្ពុជាយើងគឺមានចាបងប្អូនតាមបណ្ដាសិប្បកម្មជាច្រើនដូចជាសិប្បកម្មសាប៊ូចាចំណីអាហារមិនថាប្រភេទជានំឬក៏ជាទឹកផ្លែឈើទ្រីងអីផ្សេងចាគឺគាត់ត្រូវការចាំបាច់បំផុតនៅម៉ាស៊ីនផលិតទឹកសុទ្ធមួយដែលអាចបន្សុទ្ធទឹករបស់គាត់មិនថាជាប្រភេទទឹកដើមហ្នឹងចាទឹករត់ឬក៏ទឹកម្ដងដែលមានបញ្ហាដែលច្រេះកបោក្លិនទឹកប្រៃទឹកភ្លាវដើម្បីឲ្យទឹកហ្នឹងខ្លាយទៅជាទឹកបរិសុទ្ធគាត់យកទៅផ្គត់ផ្គង់នៅក្នុងផលិតកម្មរបស់គាត់សម្រាប់ជិតនេះផងដែរគឺខាងខាងតឡៅនៅក្នុងស្រុកដោយបងប្អូនឃើញក្រុមការងារបច្ចេកទេសខាងជាងរបស់យើងនេះកំពុងតែតភ្ជាប់គឺនៅតែតេស្តភ្លើងបន្តិចទេបងប្អូនចាហើយមានការចាប់ជាសំណុំហើយស្រេចដែលក្នុងនោះគឺយើងមានម៉ូទ័រជំរុញនេះចាចំនួន1ដែលក្រុមការងារបច្ចេកទេសខាងជាងកំពុងតែត connect ចាហើយបន្ទាប់ពីម៉ូទ័រហ្នឹងគឺបានន័យថាម៉ូទ័រហ្នឹងបងប្អូនបឺតពី stand stock ទឹកដើមដែលបងប្អូនត្រូវត្រៀមចាចូលដល់ធុងចម្រោះនេះបងប្អូនអាចជ្រើសរើសបានបងប្អូនយកជាស្មាច់ក៏បានអ៊ីណុកក៏បានតែបើបងប្អូនយកជាស្មាច់តម្លៃរបស់វាគឺធូរខ្លាំងមែនតើតែ$1550ទេគឺធូរមែនតើណាចាហើយបងប្អូនត្រូវត្រៀមហ្នឹងគឺ stand stock ទឹកដើមជាមួយនឹង stand stock ទឹកបរិសុទ្ធមកគឺរួចជាការស្រេចតែម្ដងតែបើថាយកធុងពីមុខ3នេះធុងអ៊ីណុកតម្លៃវារៀងខ្ពស់ជាងបន្តិចចឹងបងប្អូនចាចេញពីនឹងមកណាធុងស្មាច់នេះតម្រងខាងក្នុងគឺយើងដាក់ទៅតាមប្រភេទទឹកដើមដោយដែលខ្ញុំជម្រាបខាងដើមវីដេអូគឺបងប្អូនយកទៅប្រើបានគ្រប់ប្រភេទទឹកម្ដងទឹករត់គឺប្រើបានទាំងអស់អញ្ចឹងតម្រងខាងក្នុងបើករណីបងប្អូនប្រើទឹករត់ទី1គឺអាចប្រើជាតម្រងអន្តសាយដកអកដីកំតិចកំទីទី2ក៏បោដកក្លិនក្លទី3អាចប្រើជារេស៊ីនបន្ទន់ទឹកដកនៅពពួកអ៊ីយ៉ុងកាល់ស្យូមម៉ាញ៉េស្យូមមកតាំងសិនហើយចាបានចូលដល់micro filter គឺយើងសំដៅទៅលើពួកសលៃរន្ធច្រប់របស់វា5មីក្រូនដកបានល្អកកដីកំតិចកំទីហើយតួនាទីរបស់វាមួយទៀតសំខាន់ណាជារនាំងការពារបើន័យថាការពារបដូរ AO នេះបងប្អូននឹងស្រាប់ហើយ AO គឺជា membrane ក៏ដូចជាបដូរមួយដែលមានរន្ធច្រោះតូចមែនតើ1លើ10000មីក្រូនហើយវាមានសមត្ថភាពខ្ពស់មែនតើនៅក្នុងការបន្សុទ្ធទឹកអញ្ចឹងទឹករបស់បងប្អូនដែលមានបញ្ហាដែលច្រេះទឹកកបោចាឬក៏ទឹកដែលមានពពួកមីនេរ៉ុលលោហៈធ្ងន់ខ្ពស់ចាឬក៏ពួកអាសានិកពួកមេរោគបាក់តេរីនិយាយអីខ្លីទេបើយើងនិយាយជារួមបងប្អូនវាមានសមត្ថភាពដកនៅពពួកមីនេរ៉ុលហើយនិងបាក់តេរីបានរហូតដល់ធំជាង95ទៅ99%ធ្វើឲ្យទឹកដែលចេញមកគឺមានសុវត្ថិភាពខ្ពស់មែនតើនៅក្នុងការយកទៅផ្គត់ផ្គង់ផលិតកម្មឬក៏ញ៉ាំទទួលទានណាបងប្អូនចាហើយចេញពីនឹងក្នុងកញ្ចប់ឈុត$1550ហ្នឹងក៏មាន UV មួយដើម្បីសម្រាប់ចុងក្រោយនៅពពួកមេរោគបាក់តេរីដែលមាននៅក្នុងទឹកផងដែរចាធ្វើឲ្យទឹកដែលយើងចេញមកហ្នឹងគឺប្រកាសថាវាមានសុវត្ថិភាពនៅក្នុងការញ៉ាំទទួលទានឬក៏យកទៅប្រើប្រាស់នៅក្នុងផលិតកម្មរបស់ពុកម៉ែបងប្អូនជាស្ដែងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ត្រូវការព័ត៌មានបន្ថែមតាក់ទងនឹងការចម្រោះក៏ដូចជាបន្សុទ្ធទឹកកុំភ្លេចចាអាចលក្ខណៈថាតាក់ទងមកតាមលេខ Telegram ចាដែលមានដាក់នៅក្នុង caption ចាឬក៏បងប្អូនអាចឆាតចូលនៅក្នុង page ដែលមានឈ្មោះដូច YouTube អញ្ចឹង Backing Water Engineering ចុងក្រោយសូមពុកម៉ែបងប្អូនជួយ Subscribe Channel YouTube ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីចាតាក់ទងនឹងចម្រោះទឹកនិងបញ្ហាការដោះស្រាយបញ្ហាទឹកផ្សេងសូមអរគុណ